រកឃើញពងអណ្ដើកលួងចំនួន20សម្បងនៅលើឆ្នេរខ្សាច់សិប្បនិម្មិតក្បែរស្រះបង្កាត់ពូជមួយក្នុងមជ្ឈមណ្ឌលអភិរក្សសត្វល្មូនខេត្តកោះកុងហើយសិជាបើកំពុងគ្រុតទទួលយកធម្មពលជាមួយគ្រុតចាប់តាំងពីខែមករាដើមឆ្នាំ2024មកដល់ចិត្តពាក់កណ្ដាលខែកុម្ភៈនេះក្រុមអភិរក្សសត្វអណ្ដើកលួងឬសរសៃនៃរដ្ឋបាលជលផលនិងអង្គការសមាគមអភិរក្សសត្វព្រៃ WCS បានរកឃើញពងអណ្ដើកលួងចំនួន20សម្បងមានពងសរុបចំនួន206គ្រាប់នៅលើឆ្នេរខ្សាច់សបនិមិត្តក្បែរស្រះបង្កាត់ពូជ1ក្នុងមជ្ឈមណ្ឌលអភិរក្សសត្វល្មូនខេត្តកោះកុងអង្គការសមាគមអភិរក្សសត្វព្រៃ WCS បានឲ្យដឹងនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2024ថាបើយោងតាមរូបភាពដែលថតបានដោយម៉ាស៊ីនថតស្វ័យប្រវត្តិដែលក្រុមការងារបានដាក់ចាំថតនៅលើឆ្នេរខ្សាច់នោះបានបង្ហាញថាមានអណ្ដើកមេជាច្រើនក្បាលបានឡើងពីស្រះបង្កាត់ពូជមកកាយខ្សាច់ទម្លាក់ពងនៅវេលាម៉ោង8យប់ដល់ម៉ោង4ទៀបភ្លឺនេះគឺជាឆ្នាំទី4ហើយដែលមេពូជអណ្ដើកលួងបានទម្លាក់ពងនៅក្នុងមជ្ឈមណ្ឌលក្នុងប្រទេសកម្ពុជាក្រុមការងាររំពឹងថានឹងរកឃើញពងសត្វអណ្ដើកលួងនៅក្នុងមជ្ឈមណ្ឌលនេះបន្ថែមទៀតនៅក្នុងរដូវពងកូនឆ្នាំ2024នេះដែលចាប់ផ្ដើមពីខែមករារហូតដល់ខែមីនាគូបញ្ជាក់ផងដែរថាអង្គការសមាគមអភិរក្សសត្វព្រៃមជ្ឈមណ្ឌលអភិរក្សសត្វល្មូនកោះកុងបានដើរតួនាទីយ៉ាងសំខាន់ក្នុងការស្ដារចំនួនសត្វអណ្ដើកលួងតួយ៉ាងអណ្ដើកលួងចំនួន268ក្បាលកំពុងស្ថិតក្រោមការថែទាំពីក្រុមការងារដែលនៅក្នុងនោះមានកូនអណ្ដើកដែលទើបតែនឹងញាស់ក្នុងឆ្នាំ2023ចំនួន118ក្បាលផងដែរការបង្កាត់ពូជអណ្ដើកលួងនៅក្នុងមជ្ឈមណ្ឌលគឺគោលដៅអភិរក្សរបស់អង្គការ WCS និងរដ្ឋបាលជលផលសម្ដៅស្ដារចំនួនប្រភេទសត្វអណ្ដើកលួងនេះឲ្យមានច្រើននៅក្នុងធម្មជាតិឡើងវិញសូមរំលឹកផងដែរថាសត្វអណ្ដើកលួងឬសត្វអណ្ដើកសរសៃស្ថិតនៅក្នុងចំណោមប្រភេទអណ្ដើកទឹកសាបទាំង25ប្រភេទនៅលើសកលលោកដែលកំពុងប្រឈមនឹងការផុតពូជនិងត្រូវបានកត់ត្រាក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទអណ្ដើកជិតផុតពូជបំផុតនិងជាប្រភេទឧរង្គសត្វតំណាងឲ្យប្រទេសកម្ពុជាផងដែរតាំងពីឆ្នាំ2005មកហើយសេចក្តីបើកំពុងគ្រុតទទួលយកធម្មពលជាមួយគ្រុត